សួស្តីបងប្អូនទាំងអស់គ្នាអឺមថ្ងៃនេះថ្ងៃទី10 9ខែកញ្ញាឆ្នាំ2025នេះគឺកូនក្អុករបស់ខ្ញុំដែលវាងាប់បងប្អូនហ៊ុសនឹងថ្លែងណាហើយងាប់នេះគឺខ្ញុំយកបានតែ50%ទេ50%ទៀតគឺខ្ញុំប្រហូតទឹកចោលហើយយើងដុសឲ្យត្រីអណ្ដែងត្រីអីស៊ីអស់ព្រោះអីវាច្រើនពេកវាងាប់ច្រើនពេកបងប្អូនហើយមូលហេតុដែលងាប់បើសិនជាងាប់ពីកូនក្អុកពីតូចណាត្រឹមបានមួយអាទិត្យអីមិនថាទេបងប្អូនអានេះវាដោះដៃដោះជើងជាកូនកែបហើយបងប្អូនជាដោះដៃដោះជើងជាកូនកែបហើយមើលហើយបើនេះជាកូនកែបបាត់ហើយនេះគឺស្នាមខាំបងប្អូនហើយមូលហេតុដែលវាងាប់អឺដោយសារតែខ្ញុំខណ្ឌដាក់ចំណីឲ្យមួយថ្ងៃហើយណាមួយមេឃភ្លៀងទៀតតែកតាចម្បងគឺចំណីបងប្អូនមានន័យថាយើងដាក់ចំណីឲ្យវាអត់ឆ្អែតហើយខ្ញុំខានមួយថ្ងៃអញ្ចឹងមួយថ្ងៃវាស្មើនឹង3ពេលឬក៏ស្មើនឹង2ពេលឬក៏4ពេលអញ្ចឹងទៅតែខ្ញុំខានដាក់ឲ្យវា3ពេលបងប្អូនអញ្ចឹង3ពេលវាស្មើនឹងមួយថ្ងៃអញ្ចឹងបច្ចុប្បន្នគឺវាងាប់ចិត្តអស់ហើយមួយតង់បងប្អូនហើយមួយតង់ហ្នឹងប្រហែលជា2000 3000កែបដែរហើយនេះងាប់ងាប់ច្រើនមែនទែនហើយខ្ញុំជាម្ចាស់វាហ្នឹងគឺវាលក្ខណៈថាហ៊ុសថ្លែងណាវាចិត្តបានផលណាវាបើនិយាយឲ្យចំទៅតែយើងចិត្តបានលុយហើយអញ្ចឹងវីដេអូនេះគ្រាន់តែចង់បញ្ជាក់ជូនបងប្អូនអ្នកដែលថ្មីថ្មីដូចខ្ញុំកុំដើរចោលសត្វយើងណាកុំដើរចោលវាយូរពេកដូចនេះខ្ញុំដើរចោលវាមួយថ្ងៃអញ្ចឹងខ្ញុំខានដាក់ចំណីឲ្យវាមួយថ្ងៃអញ្ចឹងគឺវាងាប់ខ្ទេចគ្មានសល់ហើយភាកច្រើនស្នាមដែលវាងាប់គឺសិតតែកបុតកតុយមានបញ្ហាជើងអីចឹងណានេះបងប្អូននេះអីបងប្អូនមើលទៅវាក្រហមជើងមួយខាងវាក្រហមជើងមួយខាងអញ្ចឹងស្នាមវាខាំចឹងនេះបញ្ហាងាប់គឺដោយសារតែខ្ញុំខានដាក់ចំណីរយៈពេលមួយថ្ងៃអញ្ចឹងសម្រាប់បងប្អូនយើងអ្នកចិញ្ចឹមកុំដើរចោលដូចខ្ញុំដើរចោលដូចខ្ញុំគឺចោលមួយសៀតហើយមកវិញគឺអស់ហើយរលុយចាយលែងបានហើយហើយនេះចំណីយើងដាក់អស់មិនតិចទេបងប្អូនក៏ទៅយើងដាក់តាំងពីប្រកាត់ដំបងរហូតមកដល់នេះវាយើងប្រកាសថ្ងៃទី25ហើយឥឡូវថ្ងៃទី19វាចិត្តមួយខែបងប្អូនចិត្តបានផលហើយចិត្តចិត្តបានចាប់លក់ទៀតហើយនៅប្រហែលជាយ៉ាងយូរ10ថ្ងៃទៀតហ្នឹងយើងចាប់បានចាប់លក់បាត់ហើយហើយសម្រាប់វីដេអូគឺមានតែប៉ុណ្្នឹងបងប្អូនអរគ្នាក៏ចង់ចែកម្លែកទៅកាន់បងប្អូនណាកុំដើរចោលដូចខ្ញុំមិនបានទេងាប់អស់គ្មានសល់ទេ។